បាទសួស្តីបងប្អូនដែលអ្នកចូលចិត្តហាត់ប្រាណនិងពិសេសអ្នកដែលចូលចិត្តរត់តាមមាត់ទន្លេវាយគោនៅខេត្តស្វាយរៀងនឹងហើយតើបងប្អូនណាខ្លះដែលចូលចិត្តរត់ហាត់ប្រាណដូចខ្ញុំអញ្ចឹងណាចឹងបើសិនជាបងប្អូនដែលចូលចិត្តរត់ហាត់ប្រាណដូចខ្ញុំនឹងនៅតាមមាត់ទន្លេគាត់ជាស្គាល់ខ្ញុំហើយស្គាល់ច្បាស់តែម្ដងនឹងពិសេសអំពូមីងដែលគាត់ចូលចិត្តរត់ហាត់ប្រាណនៅតាមមាត់ទន្លេរាល់ថ្ងៃណាទាំងពេលព្រឹកទាំងពេលល្ងាចដឹងថាគាត់កលេចមកដឹងថាស្គាល់ខ្ញុំហើយនឹងបើសិនជាខ្ញុំរត់ទៅហាត់ប្រាណអីរាល់ថ្ងៃណាប៉ុន្តែជាក់ស្ដែងនេះអត់ទេយូរទៅម្ដងទេនេះគាត់ជាការសម្ដែងរបស់ខ្ញុំទេខ្ញុំចូលចិត្តលេងបាល់ជាងពេលអញ្ចឹងទៅនៅតាមមាត់ទន្លេអីលុះត្រាតែខ្ញុំរបួសក៏ជើងឬក៏ឈឺជើងឬក៏ខ្ជិលទៅលេងបាល់អីអញ្ចឹងទៅណាបានមកមាត់ទន្លេរត់ហាត់ប្រាណលេងអីចឹងទៅបើពីមុនមកខ្ញុំចូលចិត្តរត់ហាត់ប្រាណពេលព្រឹកពេលល្ងាចអីចឹងទៅ10-20 គីឡូអីចឹងទៅនឹងតែឥឡូវអត់សូវមានពេលអីហាត់ប្រាណអីញឹកញាប់អីទេពេលច្រើនចូលចិត្តតែលេងបាល់តនេចូលចិត្តទៅលេងបាល់ហើយនៅពេលដែលខ្ញុំឧស្សាហ៍ទៅលេងបាល់ហ្នឹងមិនមួយអាទិត្យអីលេងទាំងរាល់ថ្ងៃណាមួយអាទិត្យទៅលេង3ថ្ងៃអីចឹងទៅអញ្ចឹងគីឡូឥឡូវរៀងឡើងបាទពោះរៀងធំជាងមុនហើយក៏គិតថាសម្រាប់ចិត្តមករត់ហាត់ប្រាណវិញហើយគូផ្សំមានដ្រូនមានអីចឹងណាមានកាមេរ៉ាមានអីថតវីដេអូថតអីចឹងទៅក៏ចូលចិត្តមករត់ហាត់ប្រាណនេះដែរវិញហើយដល់ពេលរត់ហាត់ប្រាណរត់អីចឹងមានកាមេរ៉ាមានអីថតចឹងទៅដូចជាមានកម្លាំងចិត្តក្នុងការរត់ហាត់ប្រាណមានអីចឹងណាតែបើអត់របស់របរអស់ហ្នឹងទេដូចជាមិនសូវចង់ហាត់ទេខ្ញុំមិនដឹងថាបងប្អូនលោកគ្រូអ្នកគ្រូអ៊ំពូមីងឯដែលទៅហាត់ប្រាណហ្នឹងចឹងដូចខ្ញុំអត់តែទៅនិយាយទៅហាត់ប្រាណទោះបានថតវីដេអូថតរូបអីប្អួតគេបន្តិចបន្តួចអីចឹងណាបានសប្បាយចិត្តតែបើថាអត់បានចឹងទេអត់បាននិយាយទៅគេថាអត់បានសំដែងទេដូចជាអត់សូវសប្បាយចិត្តដូចរត់ទៅឆ្កុយអញ្ចឹងណាអញ្ចឹងតើមានអញ្ចឹងឥឡូវដើម្បីលើកទឹកចិត្តខ្លួនឯងឲ្យមានការហាត់ប្រាណឡើងវិញព្រោះអញ្ចឹងទេអត់កើតទេតែខ្ញុំរត់ហ្នឹងរត់តែឯងហ្នឹងចង់ឲ្យព្រោះថាជួបអ៊ំពូមីងអីលោកគ្រូអ្នកគ្រូអីដែរងាកចុះគាត់រត់ហាត់ប្រាណឯងបានរត់ជាមួយខ្ញុំអីទៀតនឹងកាន់ល្អមកផុសត្រូនអីចឹងទៅតែយ៉ាងណាក៏ដោយពេលខ្លះខ្ញុំថតពួកគាត់អីរត់ហាត់ប្រាណឬក៏ដើរអីតាមមាត់ទន្លេអញ្ចឹងខ្ញុំថតដែរនឹងតើថាខ្ញុំវាមិនសូវមានពេលអីកាត់តវីដេអូដើម្បីបង្ហោះឲ្យអញ្ចឹងណាតែវីដេអូរបស់ពួកគាត់ហ្នឹងគឺខ្ញុំមានមិនមែនអត់ទេតែគាត់ណាស់តែខ្ញុំនឹងវាអត់សូវមានពេលមានអីអញ្ចឹងណានេះការសម្ដែងរបស់ខ្ញុំហ្នឹងបានចប់ត្រឹមហ្នឹងហើយព្រោះរត់មកដល់កន្លែងហើយក៏ទាញកាមេរ៉ាដើម្បីមើលដ្រូនបង្ហោះពីលើខ្ញុំនឹងវាមិនអីចឹងណាហ្នឹងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន